ូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំសូមស្ដេចយាងតូចនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិដ្ឋភាពដូចតទៅព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រុសព្រះរាជទានអាដាមមីកាមីម៉ាសាហេរ៉ូអាយកៈរិទ្ធទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងមន្ត្រីស្ថានទូតជប៉ុនអញ្ជើញចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគោរពនៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2019ក្នុងឱកាសដែលអាយដាមអាយកៈរិទ្ធទូតជប៉ុនតបនឹងបានមកបំពេញបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាដោយបានជូនសាតាំងសម្តេចវិបុលសេនាបតីសាឈុំប្រមុខរដ្ឋស្ដេចទីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2019កន្លងទៅនោះស្របពេលដែលព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គកំពុងគង់សម្រាប់ពិនិត្យព្យាបាលព្រះរាជសុខភាពនៅរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងឱកាសនោះអាយដាមអាយកៈរិទ្ធទូតជប៉ុនបាននាំមកនៅដងវាយវត្ថុអនុស្សាវរីយ៍ថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានជាកៅធ្វើអំពីប្រាក់តាមប្រពៃណីដ៏ថ្កាន់ថ្កាន់របស់ប្រជាជនជប៉ុនដោយឡែកព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះរាជរតីប្រុសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអាដាមអាកិរិទ្ធទូតជប៉ុនទទួលបានប្រអប់បារីប្រាក់លម្អដោយក្បូរក្បាច់ចម្លាក់ប្រពៃណីខ្មែរមានក្បាច់ចម្លាក់អង្គរនិងក្បាច់ផ្កាភ្ញីផ្សេងៗទៀតយ៉ាងល្អវិចិត្រដែលបង្ហាញអំពីភាពរុងរឿងនៃខឿនវប្បធម៌សិល្បៈនិងប្របៃនីទំនៀមទម្លាប់របស់ប្រជាជាតិខ្មែរអាដាមអាកិរិទ្ធទូតជប៉ុនបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរាជរតីប្រុសព្រះរាជទានអាដាមអាកិរិទ្ធទូតបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយនូវសេចក្តីគោរពនិងរលឹកដ៏ខ្ពង់ខ្ពស់នេះឱកាសដ៏វិសេសវិសាលនេះអាដាមអាកិរិទ្ធទូតជប៉ុនបានថ្វាយនូវមនោសញ្ចេតនារំភើបរីករាយដោយអាដាមបានអញ្ជើញមកបំពេញភារកិច្ចការទូតនៅព្រះរាជាណាចក្រកម្ពុជាជាប្រទេសមួយជាមិត្តដ៏ល្អប្រសើររបស់ប្រទេសនិងប្រជាជនជប៉ុនអាដាមអាកិរិទ្ធទូតបានទូថ្វាយអំពីសេចក្តីខិតខំប្រឹងប្រែងរបស់អាដាមក្នុងអាណត្តិនៃការបំពេញបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជា
ដោយសម្រាប់ទទួលបានលទ្ធផលយ៉ាងល្អប្រសើរដើម្បីជំរុញឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដ៏ល្អវិសេសវិសាលរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរជប៉ុនកម្ពុជាឲ្យកាន់តែទទួលបាននូវភាពចម្រើនរឹងមាំនិងជិតស្និទ្ធថែមទៀតក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះរាជពិធីបុណ្យយាងក្រុងព្រះបរមសារីរិទ្ធសម្បត្តិគម្រប់15ព្រះវស្សានៃព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងពោពេញដោយជ័យមង្គលនិងជាប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជានាឆ្នាំនេះអាយដាមអាយអគ្គរដ្ឋទូតជប៉ុនបានថ្វាយព្រះសពសាធុការពរដល់មហាបវរថ្វាយព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់សូមព្រះអង្គបានប្រកបតែនឹងសិរីសុស្ដីជ័យមង្គលព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខុមាលភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជាតារាតរៀងទៅមានព្រះរាជអង្ការប្រោសព្រះរាជទាននៅការសម្ដែងសម្ណាក្នុងឱកាសនោះព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះរាជរតីចូលរួមអបអរស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតជប៉ុនដែលបានអញ្ជើញមកបំពេញបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានចូលថ្វាយបង្គំគាល់ព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះរាជរតីប្រោសព្រះរាជទានពរជ័យសិរីមង្គលជូនឯកឧត្តមឯកអគ្គរដ្ឋទូតជប៉ុនសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់ឯកឧត្តមនៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងមានព្រះរាជអង្ការប្រកបដោយព្រះរាជរតីបតិសមនោក្រៃលែងចំពោះភាពរីកចម្រើននៃទំនាក់ទំនងមហាសាមគ្គីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាជប៉ុនដែលមានជាយូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងមហាសាមគ្គីភាពរវាងប្រទេសយើងទាំងពីរមានលក្ខណៈល្អវិសេសវិសាលក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងព្រះរាជតម្រិះដ៏ឆ្លៀវវៃរបស់ព្រះចៅអធិរាជជប៉ុនក្នុងចំនួនមុនហើយមីគាដ៏ល្អត្រចះត្រចង់នេះត្រូវបានថ្នាក់ដឹកនាំនិងប្រជាជននៃប្រទេសយើងទាំងពីរចំនួនក្រោយគោរពដង្ហែតាមរហូតដល់សប្តាហ៍ថ្ងៃឆ្លៀតក្នុងឱកាសដ៏ប្រពៃនោះដែរព្រះករុណាជាអង្គម្ចាស់ជ្រលត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសម្ដែងនៅសេចក្តីកតញ្ញូតាធម៌ជាអនេកបកាចម្ពោះប្រទេសជប៉ុនដែលបានផ្ដល់ជំនួយដល់សប្បុរសថ្លៃថ្លានិងមានទំហំធំធេងចូលរួមចំណែកក្នុងដំណើរការស្ដារនិងអភិវឌ្ឍនៅកម្ពុជាឲ្យមានការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរទរទេសនិកជនជាទីគោរពព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា